សម្រាប់បងប្អូនណារកត់កៅកឆិលគឺយើងហូបផ្លែកន្ទួតព្រៃក៏ប្រហែលជា5គ្រាប់ទៅ7គ្រាប់ឬក៏10គ្រាប់នៅក្នុងមួយថ្ងៃវិធីមួយទៀតកឆិលគឺយើងយកដើមស្លាបទាយកមកបុកឲ្យម៉ត់យកទៅហូបផងយកទៅសាឡាតផងវិធីមួយទៀតគឺយើងយកជីវ៉ាន់ស៊ុយយកមកក្តាប់បុកលាយជាមួយនឹងទឹកនោមកូនក្មេងយកមកហូបនឹងក៏ប្រកាយដែរវិធីមួយទៀតគឺយើងយកដើមថ្នោតបាតយកមកបុកជាមួយនឹងក្តាមតៃសាក់7នឹងយកទៅហូប